រស្មីគុណខ្មែរបាទបែកអមទឹកបាទជួលកន្លែងក្រ
អាកឡាក៏យើងទៅរាវរោកន្លែងគិតលុយបានច្រើនតិចបានឆាប់បានលឿនកីឡាករបង្គោលក្រហមប្រស្មីគុណខ្មែរ